ាទចម្រើនពរញោមប្រុសបាទកណាស្វែងគុំព្រះមត់ទាំងអស់គ្នាបាទនេះគឺជាដំណឹងមរណៈបរមរណៈទុកមួយផងដែរមនុស្សគ្រប់រូបបាទស្ទើរតែមិនគួរឲ្យជឿមិនគួរឲ្យជឿដែរបងប្អូនទាំងអស់គ្នានេះដើម្បីលំអិតព័ត៌មាននៅទីនេះបាទហើយខ្ញុំមុននឹងអូយកំអាវាយកັບបងកំអាវាយកັບចង់ឲ្យត្រួតពិនិត្យមើលបន្តិចបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាសាកសពឆ្កែមួយក្បាលដែលបដិជ្ជគុណកំពុងតែធ្វើការត្រៀមធ្វើបុណ្យសពបាទជូនឲ្យមានការបូជាមានរៀបចំកន្លែងបូជាដោយត្រឹមត្រូវមានដាក់ក្តារមឈូសបាទប្រិមិត្តទាំងអស់គ្នាចង់ដឹងព័ត៌មានច្បាស់តើឆ្កែនេះមកពីណាសំជួបបដិជ្ជគុណបន្តិចបដិជ្ជគុណកណ្ដាលសំបាទបងបងប្រុសបាទអត់ពិតជានេះតែម្ដងបងប្រុសខ្ញុំលើព័ត៌មាននេះខ្ញុំមានអារម្មណ៍ថាប្លែកមែនតើហ្មងតែចង់និយាយថាមនុស្សគ្រប់រូបឲ្យសាច់ឆ្កែវាឈឺមិនឈឺទៅអត់ខ្វល់ប៉ុន្តែដល់ like គឺយកទៅសគ្រូបតននៅមន្ទីរពេទ្យពេទ្យលោកសង្ឃទេមែនអត់យកបាទចិត្តពេទ្យលោកសង្ឃយកទៅវះកាត់ទៀតបាទឥឡូវបងអាចរៀបរាប់បានទេចង់និយាយថាឆ្កែមួយក្បាលនេះមកពីខាងណាវិញបងយើងអត់ដឹងប្រកាសថាវាមកពីកន្លែងណាកន្លែងណាទេប៉ុន្តែឃើញវាពោះធំពូធំដល់ឡាយ3 4ថ្ងៃហ្នឹងគឺវាមកជិរឿយរឿយហ្នឹងជិររងថ្ងៃប៉ុន្តែដល់ថ្ងៃហ្នឹងមកពីណាពីណីទេតែដល់ទៅហើយទេខ្ញុំតែម្សិលមួយថ្ងៃថ្ងៃមួយហ្នឹងវាឈឺពោះឆ្លងតលីឈឺពោះកាកូនហ្នឹងតែយើងអត់ហ៊ានទៅចាប់វាទៅអីវាដូចថាខ្លាចវាខំដូចថាវាអត់ដឹងចិត្តវាអញ្ចឹងណាដឹងព្រោះឆ្កែមកពីណាតែដល់តែតឹមតែម្សិលមិញហ្នឹងត្រឡប់លោកត្រឡប់មកពីបនវិញស្រាប់តែឃើញវាហត់តែឈឺធ្ងន់ទៅវាស្រែកចិត្តស្រែកស្រែកអញ្ចឹងទៅក៏ដាច់ចិត្តថាឥឡូវទៅចាប់វាអញ្ចឹងទៅទៅចាប់ហើយយើងបានជួយបឋមសិនជួយជួយបឋមដល់ជួយសម្រួលហាជួយកាយពោះកាយវាអីចឹងអាចជួយថាវាអាចមកបានបងបាទដល់អញ្ចឹងទៅមើលតែអូអត់អាចជួយបានក៏ដាច់ចិត្តដាក់កង់3កង់3គាត់នេះទៅដល់កន្លែងតែប៉ែតគេតែម្ដងអញ្ចឹងយកម៉ោង10មក10យប់យើងដឹកវាដឹកឆ្កែមកក្បាលយកទៅហ្មងហើយប៉ែនប៉ែតគេបិទទ្វារទៀតតែទៅដល់តាន់គាត់មកវាដើរលេងវិញដល់អញ្ចឹងគាត់ជួយសង្គ្រោះវាជួយយកនឹងទៅបាទជួយវាហើយវានៅក្នុងពោះនោះមានកូនប្រមាណអ្នកដែរកូនទាំងអស់ហ្នឹងទាំងអស់វា11ទាំងអស់11បើតែដូចថាវាងាប់ក្នុងពោះខ្លះរលួយក្នុងពោះខ្លះដល់សល់តែកូន6តែងាប់យកមិញមួយវិញទៅយកមិញងាប់មួយទៀតបាទដល់នឹងសល់តែ5ហ្នឹងអូយបាទប្រិមិត្តឪពុកម៉ែបងប្អូនបាទនេះប្រិមិត្តទាំងអស់គ្នាបាទនេះគឺជាព័ត៌មានមួយបាទជីវិតបាទឲ្យបងប្អូនគិតថាបងប្អូនគិតថាគឺជាព័ត៌មានធម្មតាមិនគឺស្រែកលើបងប្អូនតែខេសុន1គិតថាជាព័ត៌មានឯខេសុន1បាទគឺជាព័ត៌មានមួយដែលមិនដែលបានមកធ្លាប់ធ្វើបាទហើយបងប្អូននេះគឺជាក្តារមឈូសរបស់ឆ្មេឆ្កែមួយក្បាលហ្នឹងដែលបានស្នាប់ហើយនេះនៅសល់តែកូន5បាទនៅសល់តែកូន5នេះទេហើយកូន5នេះប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងមិនដឹងថាតើវាមានជីវិតបាទយូរប្រមាណនេះទេប៉ុន្តែនៅកន្លែងនេះគឺជាកន្លែងធ្វើបុណ្យបាទគឺជាកន្លែងធ្វើបុណ្យអញ្ចឹងខ្ញុំមានអារម្មណ៍ថារំភើបហើយមានអារម្មណ៍ថាសប្បាយចិត្តចុះចំណាយបងប្អូនវិញបាទតែគេសុំមើលថាជាព័ត៌មានផ្លែកពិតមែនមានការចាក់ស្មោតបាទហើយមានដាក់ដុតកដាសសែនដុតអីបាទនេះសាកសពឆ្កែមួយក្បាលនេះបាទមានតម្លៃបាទខ្ញុំចង់អញ្ចឹងពីព្រោះឆ្កែបាទឆ្កែអ្នកមើលថែផ្ទះរបស់អស់លោកឆ្កែគឺជាសត្វដែលគោរពម្ចាស់ដែលស្គាល់ម្ចាស់ជាងគេ
ជីវិតមួយក៏ដូចជាជីវិតរបស់មនុស្សដែរអញ្ចឹងខេសុនមួយមកពីកំពង់ស្ពឺមកពីកំពង់ស្ពឺដើម្បីចុះមកយកព័ត៌មានមួយនេះអាយខាណោះត្រៀមនឹងកន្លែងបោជាសពឆ្កែមួយក្បាលនេះខ្ញុំហៅថាពីព្រោះមនុស្សខ្លះអន់ជាងឆ្កែទៀតមនុស្សមួយចំនួនខ្លះអន់ជាងឆ្កែទៀតបាទវាជារឿងមួយដែរអូខេសុំមួយកន្លងមកធ្លាប់នេះលោកបងកន្លងមកធ្លាប់មានឆ្កែណាឈឺពោះអីកើតកូនរត់មកពីណាពីណីឲ្យលោកបងជួយអត់ផងតែគាត់មានឆ្កែនៅនឹងវាងាប់អីយ៉ាងធ្វើបន់ធ្វើឲ្យវាយ៉ាងដូចមុនលោកមុនអីសូមមុនឲ្យយើងធម្មតាអញ្ចឹងដែរព្រោះអណិតថាវាមានជីវិតថ្លៃថ្លោនៅវត្តអញ្ចឹងអញ្ចឹងមានសោតមុនមានបាំងស្គរអីមានសោតមុនបាំងស្គរវាដល់មានកជ្រួចមានអីដាក់ឲ្យវាទៀតអូមានកជ្រួចទៀតបងអូបកាយមានដុតកជ្រួចទៀតអូប្រិមិត្តអពុកម៉ែមានដុតជ្រួចហើយចុះឆ្កែចុះកូនឆ្កែទូចចំនួន5ក្បាលនេះបើទៅដល់គោបច្ចុកក៏ដោះគោទៀតអូនេះសតអូននៅវត្តទាំងអស់គ្នាណែអូននៅវត្តកូនសោះលោកអាសានេះនៅដល់ហើយវាមិនថ្ងៃវារត់មកតែដល់ពេលយប់មិញទៅថាយទៅជួបបាទហើយពេលយកទៅវះកាត់នៅមន្ទីរពេទ្យហ្នឹងមន្ទីរពេទ្យមានគិតលុយគិតអីហ៎គិតលុយអស់ម៉ាន60បងថ្លៃមុខក្បတ်រីនេះតែលោកជួយខ្លាំងអូពិតជាស្ងប់ស្ងាញ់មែនតើហ្មងហើយអញ្ចឹងដាច់ខ្សោតាំងពីនេះមែនយប់មិញម៉ោង3វិញវាព្រមលែងបានថាវាកូននឹងវាកើតអត់ចេញ2ថ្ងៃទេដល់ពេលមនុស្សយើងទៅកើតអត់ចេញក៏មកស្ពោលម្លេះនេះក៏មានបញ្ហាដល់នឹងដែរបាទដល់អញ្ចឹងសមីជួយមកបណ្ឌិតកដាការជួយលុកជួយកាយវាដែរតែតែមករួចព្រោះវាគៀបទៅព្រោះស្ពោលវាគឺវាគៀបបាទអត់អីដល់ពេលទៅក៏សម្រាប់ចិត្តនរវាទៅ8ម៉ោងទៅទៅ8វះប្រិមត្តអពងម៉ែបងប្អូននេះការឡាយរបស់កេសុន1បាទ5600នាក់កំពុងតែមើលការឡាយដូច្នេះប្រិមត្តអពងម៉ែបងប្អូនទាំងគ្នាបាទនេះកាលមុនមកបងអូនេះមុនអូកាលពីមុនឆាយងប់ណែអូដាក់តុងដាក់អីអាយ៉ាធ្វើមឈូស្អាតម៉េះនៅនោះសាច់ជាងមឈូហ្នឹងដាក់ការទៅអីសាច់ដាក់ការទៀតនេះគឺជួយចូលបោជាសពឆ្កែសាហាវហ្នឹងបាទអូបាញ់កជ្រួចបោជាហ្មងដាក់អឺណាមកណាមុនកដៅណាមុនបោជាកដៅទៀតអូអឺចាំមើលអូបងកណាចង់បានរូបភាពបាញ់កជ្រួចមិញបាញ់កជ្រួចមិញចាំមើលយកទៅនេះថ្ងៃមុនថ្ងៃមុនមួយដែរនឹងសัตว์អីគេនឹងឆ្កែដែរនឹងឆ្កែដែរចុយឆ្កែក៏មកកបនឹងកន្លែងលបមកបងកន្លែងឆ្កែគេថាវារត់បងវាដូចជាដឹងមិនវាទេពួកខោកន្លែងហ្នឹងបាច់វារត់ទៅប្រាប់គ្នាមិញហ្នឹងបងបាទនេះអរព្រះមិត្តអស់នេះគឺជាការបោជាសពឆ្កែបាទដាក់ជ្រោចទៀតបាទឆ្កែគេចំណាំទៅងប់ហើយគេទៅដើមនេះទៅកាប់ស៊ីព្រះមិត្តអស់នេះហើយឥឡូវកន្លែងមិនដាច់ជគុននេះធ្វើច្រើនហើយបានទៀត
សូត្រមុនសូត្រអីយាយយាយខ្លះយំឡើងហើមភ្នែកអស់អូយាយយាយខ្លះយំយំដោយសារធ្វើបុណ្យសពឆ្កែហ្នឹងសពឆ្កែគាត់នៅជាមួយហ្នឹងអូអត់ទេខ្ញុំចង់អាដាក់កាមិញហ្នឹងបងរមមើលដាក់កាខ្ញុំតិចមើលអាពេលបាញ់បាទនេះគឺការបោសពឆ្កែព្រមិត្តអរគ្នាអាពេលនិយាយគេអាទីគេក្រោយគេហ្នឹងឯងឥឡូវចេះដល់ដល់មិញនឹងឡើងនេះយកមិញដេហើយលោកទៅមួយមួយទៀតចេញមកមួយបាទពិតជាមានសំណាងមែនបាទឆ្កែដែរប្រហែលនេះបាទព្រមិត្តទាំងអស់គ្នាហើយឆ្កែឃើញឆ្កែងប់ជីច្រើនហើយនេះណាស់គម្របមឈូសធ្វើអត់ទាន់ហើយខ្លាចភ្លៀងខ្លាចភ្លៀងទៅវាទៅយួតបានអូទៅយួតបានអញ្ចឹងនិយាយតិចធ្វើការបោជាតែម្ដងអានេះមានដុតកជ្រួចអត់បងនេះអត់ទេអត់ដូចកជ្រួចដុតធម្មតាវាទៅវាដឹងនៅណាវារត់មកអញ្ចឹងទៅយើងគុំហើយអូមែនកជ្រួចរាប់សពដើមហ្មងអញ្ចឹងនេះអូអឺឡយមែនហើយចាំមានធ្លាប់ធ្វើបន7ថ្ងៃហ្នឹងធ្លាប់ធ្វើដែរតែទីហាំងអីមកប្រគេនលោកឋានទៅតែសោតមុនសោតអីធ្លាប់នៅវត្តតាំងកសាំងខាងជើងប្រិមិត្តបងប្អូននេះវត្តតាំងកសាំងខាងជើងបាទតាំងកសាំងខាងជើងហើយនេះគឺសពបែបមិនមែនខ្ញុំមិនមកថាសពកូនក្មេងណាលើចាក់ស្មូតហ្នឹងបាទដល់ខែគួយយំនិយាយគួយយំយ៉ាងមកគ្នាវាដល់ងាប់មួយទៅបដែកកើតទុកវានេះអត់ដល់អត់តអត់ឈ្មោះអាណាតែអត់ដល់អត់តអូអូលេខក្របយ៉ាងទៀតបងអូទៅសាព្រះអង្គមែននេះអូយកន្លែងធ្វើបុណ្យមែនព្រះអង្គនេះនេះបានចំដល់កន្លែងធ្វើបុណ្យពិតប្រកបមែនរៀបចំបុណ្យសពហើយបុណ្យសពបន្លឺហ្នឹងបាទប្រិមិត្តអពមាណបងប្អូនអរគ្នាបាទអតិទៀតយើងនឹងមើលឃើញការនេះបាទសូត្រមន្តសូត្រអីយ៉ាងនេះថាអម្បាហ្នឹងតើណាសូត្រមន្តឲ្យមកយប់ហ្នឹងទៅមកយប់ឲ្យយើងឃើញសូត្រមន្តសូត្រឲ្យវាយ៉ាងប្រតិជនធម្មមិនអត់មានថាម៉េចណាមានអីយើងធ្វើបន់សពនេះយើងស្រឡាញ់យើងធ្វើឲ្យវាទៅណាហ៊ុននៅដូចខ្លួនដូចចៅហើយចូលមកអានេះអាខ្លាអត់ឲ្យឆ្កែជិះកង់3ទៀតបើព្រះអង្គយល់ឃើញណាអាឆ្កែអត់ឲ្យជិះកង់3នេះគាត់ណាថ្មវាត្រូវស្លាប់ទៅថ្មធ្វើអញ្ចឹងគឺសៀច្រើនពួកអាពេលគេហៅមិនឲ្យជិះកង់3ត្រូវវាស្លាប់ហើយធ្វើបន់ឲ្យវាអញ្ចឹងទៅណាហើយក៏ប្រហែលប្រមាណក្បាលធ្លាប់ធ្វើបន់សពនឹងឲ្យវាផង4ដែរ4 5ហ្នឹងណាអូតាហ្នឹងឯងខ្ញុំមកដល់ដល់ពីនេះមក6ឯងដែរធ្លាប់មានឆ្មាងាប់ឲ្យធ្វើបន់ឯងបងវាឆ្មាធំធំរត់អស់ដែរងាប់ធំមិនដែរងាប់នឹងវាអត់ដែរងាប់នឹងហ្នឹងតែធំរត់បាត់ចឹងចំណាយក្នុងការធ្វើបន់ហ្នឹងគឺបច្ច័យរបស់បដិជនផ្ទាល់ឬក៏មិនហ្នឹងយកមិញយកអីយកទៅវះទៅពេទ្យទៅអីហ្នឹងហើយចៅជួយផ្ទាល់ខ្លះហើយយកមិញហ្នឹងទៅវះកាត់នៅទីពេទ្យលើថាអស់60ដុល្លារទេអត់បង
អូយប្រិមិត្តអត់ទាំងអស់គ្នាណាផងចេះអណិតគ្នាមកត្រែកដូចមនុស្សចឹងត្រែកឆ្ងោដូចមនុស្សចឹងពីវាកើតកូនអត់ចាញ់គេក៏មួយមួយថតទឹកផ្នែកអណិតវាដូចមនុស្សចឹងថតបានខ្លះថតបានខ្លះពេលវាឈឺពោះហើយបងកាលវានៅពេលវានៅរស់អូអានេះជួយនេះជួយសង្គ្រោះសង្គ្រោះបឋមតែនៅតែវាអត់កើតវាមេវាកើតជំងឺបានវាកើតអត់រួចដល់វាឈឺច្រើនមេរោគចឹងវាអត់កើតកូនបានបើអត់ឈឺវាកើតបានហើយគេថាចឹងដល់ពេលវាឈឺបានកើតអត់បានវាត្រូវជាបញ្ហាហ្នឹងដែលយើងជួយសង្គ្រោះទៅបានហើយណាគេពាក់ស្រោមដៃនេះអូយមកបងអរព្រះមិត្តទាំងអស់នេះបាននេះគឺគាត់ឆ្កែណាកើតកូនអត់ចាញ់មករកគាត់នៅវត្តនៅវត្តខាងសាំងខាងជើងគេហៅទៅប៉ែតហ្នឹងមកពេលឥឡូវនេះគ្រូបាត់ខោនិយាយមកដែរនិយាយមកទៅបើទៅប៉ះខ្លួនយកហើយកណាចង់មើលកម្មវិធីនេះបន្តិចបងកម្មវិធីបោជាសពបោជាសពមិញទេប្រិមិត្តខមមិនចង់មើលអញ្ចឹងបាទនេះកម្មវិធីបាទដូចកំជ្រួចបាទបោជាសពព្រះមិត្តអស់នេះចាំមើលបាទហើយមែនធម្មតាដាក់សពកាស្រស់ទៀតព្រះមិត្តបាទនេះមើលបាញ់កំជ្រួចភុងអូយបណ្ដាគេសុទ្ធមួយងប់ទៅមានសំណាងបានប៉ុណ្្នឹងនេះត្រង់និយាយការពិតហ្មងណាបាទនេះគឺជាការបោសពឆ្កែព្រះមិត្តបោសពឆ្កែបោជាឆ្កែអាបោជាសពឆ្កែឥឡូវបោជាឥឡូវទៀតឡើយចាំមើលបាទតិចទៀតបាទចាំមើលផ្ទាល់តើយើងមានសូត្រមន្តហែលដែរអត់ទេហើដែរដល់តើព្រះអង្គចាត់ចែងមកយ៉ាងតើព្រះអង្គតាំងបាទបាទម្ដាយបានលាចាក់ទៅហើយកូនត្រេនទាំង5បាទកូនត្រេនទាំង5មើលតិចទៀតម្ដាយបានលាទៅហើយណាងាប់11ងាប់11នៅសល់5ងាប់6ងាប់6នៅ5តាតែមានអាមួយកើតចេញឲ្យតែម្ដងថានៅណាកើតមួយវាបាត់តាំងហើយវាតើតបអុយកើតមកលើស្លេកខ្ញុំបាត់ទៅវិញបាទមានដុតក៏ជ្រួចដូចអីហ្នឹងទៀតប្រិមត្តអស់គ្នាស្រែកដូចមនុស្សអញ្ចឹងមិញប្រិមត្តប្រិមត្តកមិនមិញណាស្រែកដូចមនុស្សអញ្ចឹងពេលវាឈឺពោះកើតកូនអត់រួចណាគឺដាក់លុបឥឡូវណាអូនឥឡូវហ្នឹងបោជាឥឡូវហ្នឹងបោជាឥឡូវហ្នឹងបងប្អូនណាមកចូលរួមចាប់មេផលហើយបានដាក់ឡាយអស់ឡាយស្ដានេះលុបអីហ្នឹងហ៎អ្នកភ្លុកអ្នកអីនេះបើចង់មើលបោជាសពឆ្កែមកមើល1 K សុន1បានខ្ញុំមិនដែរឃើញទេបងទៅឡាយទៅអូខេទៅឡាយទៅអ្នកភ្លុករៀបចំឡអរព្រះមិត្តអស់គ្នានេះគឺកន្លែងឡបបាទត្រៀមនឹងបោជាក្នុងពេលបន្តិចទៀតនេះបាទកន្លែងបោជាកន្លែងនឹងបោជាឆាយទេមនុស្សបោជាណែណាអូបាទដាក់ដាក់មនុស្សមុនឯងដាក់ខងខងក្រាលក្រាលនេះដាក់ឈឺឈឺមុនមកធ្វើនេះវាបាទកន្លែងបោជាឆាយក្នុងពេលបន្តិចទៀតនេះព្រះមិត្តអស់គ្នាអូយបានបនច្រើនមិនចេះនិយាយនេះប្រិមត្តអស់គ្នានេះ
មែនថាទំនេរអត់ការងារធ្វើមកធ្វើអញ្ចឹងណាឆ្លៀតពេលអ្នកខ្លះគេចិត្តថាទំនេរខ្លាំងណាមកធ្វើអញ្ចឹងអញ្ចឹងបាទអត់ទេបើគំនិតខ្ញុំចង់និយាយថាគឺបានបនច្រើនអញ្ចឹងនេះមានកាយងប់ខ្លះគេយកមកកប់នឹងយកមកអីនឹងតែមកមូមកនឹងដឹងតាម Facebook នឹងគឺយើងកន្លែងនេះគឺកន្លែងដែរយកមកនឹងយកមកយកមកធ្វើបននៅនឹងហ្នឹងទៅបាទខ្ញុំគាត់ចូលមកដល់ពឹបចុយក្មេងងាប់មកពីណាមុននោះហ្នឹងមានដឹងថាឆ្កែងាប់ហ្នឹងអឺប្រិមត្តអរគ្នាបាទនេះគឺជាកម្មវិធីបាបោជាបាសពបាឆ្កែមួយក្បាលបាយ៉ាងអធិកធមផងដែរនិយាយទៅមកសัตว์ឆ្កែបាទអញ្ចឹងគឺអត់ដែរមានឃើញអញ្ចឹងទេខ្ញុំមិនដែរឃើញផងបាទនិយាយទៅនេះតៃវាខ្ពស់បាននៅវត្តប៉ុន្តែនេះលិឆានមែនគណាបានមកវត្តគឺបែងដឹងធေါ်អាមិនក៏វាបានក្តាក់យើងទៅរាល់ថ្ងៃដែរគណាបានមកខ្ពស់ខ្លះអញ្ចឹងវាកំណើតអស់ពីនឹងទៅយើងកើតកើតជាមនុស្សទេវតាក៏មានដែរគណាវត្តមានសៃសៃដាក់ទូងឆ្កែគាត់គាត់មុនដល់4អង្គទៅចូលដោយមនុស្សឆ្កែគាត់ងាប់គឺជាមនុស្សយូរដែរនេះអូបាទអឺអៃដាំឡងវរាហ្នឹងឯងចាំនេះអរគុណច្រើនដល់អៃឡំអៃដាំឡងវរាខ្ញុំកំពុងមករវត្តអៃដាំខ្ញុំចង់អញ្ជើញអៃដាំមកចូលរួមផងដែរពេលហ្នឹងខ្ញុំមកធ្វើការ live ផ្ទាល់តែអត់ទាន់ជួបមួយផ្ដាច់គុណចៅអធិការទេ live តើជាមួយនឹងចោះយកព័ត៌មានបាទដល់ធំមួយផងដែរនៅនេះអឺនៅវត្តតាំងសង្ឃជើងដូចគ្នាកំពុងតែរៀបចំកម្មវិធីបោសពឆ្កែបាទឆ្កែនេះគ្មានសាច់ញាតិនិយាយទៅឆ្កែនេះអត់មានសាច់ញាតិទេមានសាច់ញាតិតែ5ក្បាលហើយនៅកណ្ដៅកណ្ដាយនោះទៀតនោះឆ្កែអីបានបោជាឆ្កែយើងធម្មតាឆ្កែខ្មែរហ្នឹងមានកូនមកឲ្យជួយហ្នឹងបាទទៅទៅមិនដាំសាវវាដល់ពេលដាំឈឺខ្លាំងទៅតាមថ្ងៃហើយហើយវាពុនពុនបាត់ខ្សែវាខំដែរបាយពាក្យឲ្យគេនេះភ្លុកខាងភ្លុកផងខាងអ្នកបកើតកូនឆ្កែផងឆ្កែណាកាចកាចព្រមិតដែរមិនហ៊ានបកើតអីយកមកនេះនៅរាជធានីភ្នំពេញនៅរាជធានីភ្នំពេញនឹងឯងព្រមិតនៅរាជធានីភ្នំពេញខ្លាចដែរមិនសឹមឲ្យកាញ់ចូលចាំងមុនបាទហើយមនុស្សមួយចំនួនខ្ញុំនិយាយលេងសើចមនុស្សមួយចំនួនបាទស្លាប់តើមានណាបានធ្វើបន់ដូចឆ្កែធ្វើធំអញ្ចឹងណាកាប់ពិតហ្មងនេះថ្ងៃចាំខ្ញុំប្រកាសប្រាប់អាយដមបងចាំខ្ញុំចាំខេសមួយប្រកាសប្រាប់បាទចាំខេសមួយប្រកាសប្រាប់បាទតោះចាប់ផ្ដើមត្រៀមនឹងដង្ហែសពបាទចូលវាមែនបាទអូប្រិមិត្តឡើងមើលបញ្យូច្រើននេះវាផ្លាយក៏ពណ៌មានផ្លាយណាស់បាទបដិជនមានប្រសក់ប្រសក់ឲ្យសុំកូនឆ្កែទៅឲ្យឯងបងអូចែកញៀងចាំអោះអូបាំងស្កូលប្រិមិត្តបាទបាំងស្កូលតែបងតោះបាំងស្កូល
បាទអាយដំបងបាទអរគុណច្រើនអាយដំបងដាក់តាម AVA បោះអូនមកអាយដំបងឡងវរៈដាក់តាម AVA បោះអូនមកបាទប្រិមិត្តទាំងអស់គ្នានេះគឺជាសពឆ្កែមួយក្បាលនៅវត្តតាំងកសាំងនៅវត្តតាំងកសាំងបាទនេះគឺជាព័ត៌មានមួយផងដែរសូមឲ្យបងប្អូននេះជួយសៀមម្នាក់មួយដើម្បីឲ្យបងប្អូនម្នាក់ទៀតដែរពួកជាពិសេសពួកអ្នកស៊ីឆ្កែជាពិសេសពួកអ្នកស៊ីឆ្កែបានមើលផងបាទឥឡូវនេះបដិជនចាប់ត្រៀមបាំងស្គរជូនសត្វឆ្កែមួយក្បាលនេះហើយហើយជាមួយនឹងកូនរបស់វាបាទចំនួន5ក្បាលនៅទីនេះបាទត្រៀមបាំងស្គរហើយប្រិមិត្តអស់គ្នាបាទឥឡូវនេះចាប់ដាំវាយកឹបអីវាយកឹបអីបាទអត់បើកមឹកមានក្លិននៅអូក្លិនតិចតិចអើវាអូយុបយុបមិញបានដាក់សរោមួយវាទៀតអើសរោមពីរក្លោទៀតហើយវាមានកម្លាំងក៏វាទ្រាំលើបានដាច់ខ្យល់ដាច់ផុតមិនដាក់អុកស៊ីហ្សែនយុបមិញឆ្កាយគេមានអុកស៊ីហ្សែនជួយហ៎មានតែប៉ុណ្្នឹងជួយអត់ដាក់យើងមកផ្ទះបាទប្រិមិត្តទាំងអស់គ្នាមនុស្សសត្វនេះកើតមកអត់មានដឹងអាពុកបើអាពុកវិញមិនដឹងព្រាត់ប្រាសទេណាទេអាពុកហើយបងប្អូនមកនៅកូនញងនេះបាទឥឡូវនេះបាទអូយបាទដុតធុកដុតស្មាតូដុតធុកធំដុតធុកសម្ប្រែនទេដុតធុកដុតធុកនឹង24ម៉ោងហ្មងបាទប្រិមិត្តពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតាមការ live របស់ខេត្តសួន6 700នាក់កំពុងតែតាមការ live បាទហើយខេត្តសួន1នេះគឺជាព័ត៌មានបាទព័ត៌មានដែលមិនដែលបានធ្លាប់យកពីមុនមកធ្លាប់យកពីមុនមកធ្លាប់តែឃើញឆ្កែងប់យកឆ្កែទៅស៊ីបាទយកឆ្កែទៅបរិភោគប៉ុន្តែដែល live ទាំងកូនសិស្សទាំងបដិជននៅវត្តតាំងកសាំងបាយរៀបចំកម្មវិធីបន់ឲ្យសត្វឆ្កែយ៉ាងអធិកធមយ៉ាងអធិកធមមានតាំពីបាំងស្គរមានតាំពីធ្វើក្តារមកឈូសបាទស្រោបសិតទៅក្តាស់មាសបាទដុតសិតតាទៀនធំធំបាទសៀមអ្នកមួយឲ្យពួកអ្នកសត្វឆ្កែច្រឡំឲ្យពួកអ្នកសត្វឆ្កែឲ្យពួកអ្នកស៊ីសត្វឆ្កែបានមើលផងបាទមកឥឡូវចាប់ដើមបាំងស្គរសាទុសាទុបានវានិវេតយងសក្តិលោកម្មនិសក្តិជីវន្តាហារហេតកម្មនិញ្ញំភូកតាសក្តិលបន្ទមនិជាកសាទេតោះយកមកតោះតោះចាក់ភ្លេងហាយហ្មងចាក់ភ្លេងហាយដាក់ភ្លេងហាយហ្មងបាទបងចាំជួយកាន់កូនឆ្កែជួយហាយម្ដាយវាហ្មងបាទប្រិមត្តអងនេះឥឡូវនេះយើងចិត្តបែកពីឆ្កែមួយក្បាលនេះហើយឥឡូវនេះកំពុងតែត្រៀមបាទនឹងហែបាទអានេះកូនរបស់វា
បាទសៀមអ្នកមួយម្នាក់មួយព្រមទាំងនេះសៀមអ្នកមួយម្នាក់មួយបាទយកប៉ុនយកកសលបាទបានប៉ុនច្រើនអ្នកមួយម្នាក់មួយទាំងអស់គ្នាបាទបាននេះគឺជាសពឆ្កែមួយក្បាលដែលព្រមទាំងអស់គ្នាដែលត្រៀមនឹងបូជាហើយកន្លងមកមានការបូជាសពឆ្កែមួយក្បាលនេះបាទយ៉ាងអធិកអធមបាទឆ្កែប្រមាណក្បាលនេះបានមុំទៅដោះគោបាទបានទៅដោះគោបាទទៀតប្រិមិត្តអស់នេះរស់ហើយចាប់ដើមរស់ហើយបាទហើយគោបញ្ជាក់ប្រាប់ប្រិមិត្តទាំងអស់គ្នាបន្តិចតើមានកាន់ឆ្កែបងបងបងកាន់ឆ្កែចឹងទុកលឿនបែចឹងទុកដើរសុំបួមើលគេថតបាទបាទបាទកម្មវិធីប៉ុននេះមិនមែនតែម្ដងហ្នឹងទេប្រិមិត្តបាទគឺធ្វើជាច្រើនដងហើយបាទតាកបតាកសិន3ជុំទៀតបាទអូដល់ពេលបតាកសិនបញ្យូឡើងច្រើនទៅបាទគឺវត្តតាំងកសាំងប្រិមិត្តបាទសពឆ្កែមកក្បាលត្រូវបានមកបូជាចាំងបងទៅទុកញ៉ាំយ៉ាងបាទ1 2 5 0បាទ3 5 3ជុំឲ្យប្រិមិត្តអស់គ្នាបាទនេះគឺកូនរបស់ឆ្កែកើតទៀតត្រឡប់ក្បាលទៅកើតទៅបងទៀតអរនេះគូបញ្ជាក់ប្រាប់ប្រិមិត្តឪពុកម្ដាយបងប្អូនទាំងអស់គ្នាឆ្កែមួយក្បាលនេះរត់មកវត្តអតង្កសាំងខាងជើងបាទតង្កសាំងខាងជើងហើយមានការឈឺពោះសម្រាប់កូនតែសម្រាប់អត់ចាញ់ត្រូវបានសង្គ្រោះពីបដាជគុណពីនេះបងប្អូនដៃជគុណសិស្សលោកនេះនៅទីនេះបាទដៃជគុណសិស្សលោកហើយដោយសារសង្គ្រោះអត់ទាន់បាទសង្គ្រោះអត់បានក៏សម្រាប់ចិត្តយកទៅមន្ទីរពេទ្យធ្វើការវះកាត់បាទឥឡូវនេះគឺវះកាត់បាននេះព្រះមន្តអស់គ្នាវះកាត់បានកូន5ក្បាលហើយមួយក្បាលទៀតគឺត្រូវបានស្លាប់6ក្បាលទៀតត្រូវបានស្លាប់ទាំងអស់កូន11បាទកូនឆ្កែ11បាទហើយមានការបតោងសរោមបតោងឲ្យព្យាយាមសង្គ្រោះដែរតែសង្គ្រោះអត់រស់ឥឡូវក៏បានដាច់ខ្យល់ហើយបានបោជាតែម្ដងបាទនេះចាប់តាមបោជាព្រះមន្តអស់គ្នាបាទកូនឆ្កែត្រូវបានបែកសាច់ញាតិបាទអ្នកចូលមើលអាម៉ាខេព្រមទាំងអស់គ្នាចូលមើលការបោជាសព